បាទខ្ញុំបានមកបន្តិចបាទអរគុណច្រើនមែនទែនសម្រាប់បងប្អូនមកជួយគ្រប់គ្រងហាងខ្ញុំបាទមកបន្តិច smartphone ដោយសារថ្ងៃនេះគឺមាន stock ចូលបាទ V30 ដែលទើបតែនឹងចូលថ្មីថ្មីនិងមានប្រភេទបាទ iPhone បាទ 7 Plus 32G និង 128G បាទជាពិសេសគឺពណ៌ក្រហមស្អាតតែម្ដងអញ្ចឹងទស្សនាទាំងអស់គ្នាតាមមានអ្វីដែលថ្មីបង្ហាញជូនបងប្អូនបាទថ្ងៃនេះគឺមានប្រភេទបាទ LG V3 បាទល្អតែម្ដងបាទនេះគឺ V3 RAM 4G 64G ដែលមានពណ៌បាទ3ពណ៌ទេបាទមានពណ៌ខ្មៅពណ៌ស្វាយនិងពណ៌ខៀវបាទចំពោះ model នេះគឺប្រភេទអេក្រង់បាទ POLCD និងមាន resolution 1440x2880បាទ model នេះគឺរបស់កូរ៉េ C1 និងប្រភេទបាទ model នេះគឺមាន scan កញ្ចក់ដៃនៅខាងក្រោយកាមេរ៉ា210 megapixel បាទទាំង2និងកាមេរ៉ាខាងក្រោយស្ទើរបន្តិចបាទកាមេរ៉ា selfie បានត្រឹមតែ5 megapixel ទេបាទនឹង model នេះមានអាចក្រការពារទឹកមានការនឹងប្រភេទសាកថ្ម Type-C wireless charge និងប្រភេទបាទ LG V3 ផ្ដល់ជូនបងប្អូនតែ $130និង $135មានឆាងសាកកាស1 set ជូនតែម្ដងអញ្ចឹងសម្រាប់បងប្អូនដែលមានតម្រូវការបាទប្រភេទ LG V3 បាទនៅ stock ច្រើនគួរសមសង្ឃឹមថាបងប្អូននឹងជួយគ្រប់គ្រងបាទនឹងជួយជៀវបាទទូរស័ព្ទនៅហាងខ្ញុំបាទជាពិសេស complete បាទចែករំលែកបាទវីដេអូនេះទាំងអស់គ្នាខ្ញុំបាទមាញ់បន្តិចសូមអរគុណបាទសូមជម្រាបលាបាទជួបគ្នានៅពេលក្រោយ